Let's go. ចឹងឥឡូវបន្តពីបងប្អូនទាំងអស់គ្នាបានដឹងស្កេមភាពនិងដំណឹងល្អព័ត៌មានមួយចំនួនរបស់វ៉ាងជីបូរួចហើយឥឡូវយើងទៅមើលការអាប់ដេតបន្តដែលមានអាប់ដេតស្កេមភាពនិងដំណឹងល្អមួយចំនួនរបស់សាវចាន់ Thank you.
អញ្ចឹងសម្រាប់ព័ត៌មានបន្ថែមរបស់វ៉ាងជីប៉ូនឹងខ្សែច័ន្ទបើសិនជាមានការអាប់ដេតថ្មីអេដមីននឹងមកប្រាប់បងប្អូនទាំងអស់គ្នានៅវីដេអូបន្តទៀតអូខេដូច្នេះសម្រាប់ការអាប់ដេតវីដេអូថ្មីនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូអេដមីនពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូនទាំងអស់គ្នាពេញចិត្តនឹងការអាប់ដេតវីដេអូថ្មីនៅក្នុងថ្ងៃនេះហើយជួយអេដមីនន
and see me next video. Bye bye everyone. ជម្រាបលាបងប្អូនទាំងអស់គ្នា.